ត្រង់ពាក្យថាត្រូវនឹមភិក្ខុទាំងឡាយមកសម្ដែងទីឲ្យគឺត្រូវភិក្ខុអ្នកធ្វើវិហារនោះជំរាសទីសម្រាប់ធ្វើវិហាររួចហើយចូលទៅរកសង្ឃហើយធ្វើសម្ពុតអត្តរាសង្គៈឈៀងស្មាម្ខាងហើយថ្វាយបង្គំជើងរបស់ភិក្ខុចាស់ទាំងឡាយហើយអង្គុយច្រហោងផ្គងអញ្ជលីហើយពោលយ៉ាងនេះថាបបិទ្ធលោកទាំងឡាយដោយចម្រើនខ្ញុំព្រះករុណាមានសេចក្តីប្រាថ្នាដើម្បីធ្វើវិហារធំមានទាយកជាម្ចាស់ចំពោះជាទីនៅរបស់ខ្លួនបបិទ្ធលោកទាំងឡាយដោយចម្រើនខ្ញុំព្រះករុណានោះសូមសង្ឃត្រួតត្រាមើលទីសម្រាប់ធ្វើវិហារឲ្យភិក្ខុអ្នកធ្វើវិហារត្រូវសូមជាគម្រប់2ដងផងសូមជាគម្រប់3ដងផងបើសង្ឃទាំងអស់អាចត្រួតត្រាមើលទីសម្រាប់សង្ឃវិហារបានត្រូវសង្ឃទាំងអស់ត្រួតត្រាមើលបើសង្ឃទាំងអស់មិនអាចត្រួតត្រាមើលទីសម្រាប់សង្ឃវិហារបានទេហើយក្នុងទីនោះមានភិក្ខុទាំងឡាយណាឆ្លៀសប្រតិពលដឹងទីដែលមានសេចក្តីរង្គៀសទីដែលមានសេចក្តីរង្គៀសទីដែលមិនមានសេចក្តីរង្គៀសទីមានអបចារៈទីមិនមានអបចារៈភិក្ខុសង្ឃត្រូវសូមភិក្ខុទាំងឡាយនោះហើយសន្មត់ភិក្ខុទាំងឡាយនោះត្រូវសង្ឃសមត្ថិយ៉ាងនេះភិក្ខុអ្នកឆ្លៀសប្រតិពលត្រូវឲ្យសង្ឃដឹងដោយពាក្យថាបបិទ្ធព្រះសង្ឃដោយចម្រើនសូមព្រះសង្ឃស្ដាប់ពាក្យខ្ញុំភិក្ខុឈ្មោះនេះចង់ធ្វើវិហារធំមានទាយកជាម្ចាស់ចំពោះជាទីនៅរបស់ខ្លួនភិក្ខុនោះសូមសង្ឃត្រួតត្រាមើលទីសម្រាប់ធ្វើវិហារឲ្យកាលបើការត្រួតត្រាមើលទីសម្រាប់សង្ឃវិហារមានកាលដល់សំគួរហើយមានកាលដល់គួរដល់សង្ឃហើយសង្ឃកបីសន្មត់នៅភិក្ខុទាំងឡាយឈ្មោះនេះសង្ឃកបីសន្មត់នៅភិក្ខុទាំងឡាយឈ្មោះនេះផងឈ្មោះនេះផងដើម្បីត្រួតត្រាមើលនៅទីសម្រាប់សង្ឃវិហាររបស់ភិក្ខុឈ្មោះនេះពាក្យនេះជាពាក្យសម្រាប់ញ៉ាំងឲ្យសង្ឃដឹងជាពាក្យសម្រាប់ញ៉ាំងសង្ឃឲ្យដឹងបបិទ្ធព្រះសង្ឃដោយចម្រើនសូមព្រះសង្ឃស្ដាប់ពាក្យខ្ញុំភិក្ខុឈ្មោះនេះចង់ធ្វើវិហារធំមានទាយកជាម្ចាស់ចំពោះជាទីនៅរបស់ខ្លួនភិក្ខុនោះសូមការត្រួតមើលទីសម្រាប់ធ្វើវិហារនឹងសង្ឃព្រះសង្ឃសន្មត់នៅភិក្ខុទាំងឡាយឈ្មោះនេះផងឈ្មោះនេះផងដើម្បីត្រួតមើលទីសម្រាប់សង្ឃវិហាររបស់ភិក្ខុឈ្មោះនេះការសមត្ថិនៅភិក្ខុទាំងឡាយឈ្មោះនេះផងឈ្មោះនេះផងដើម្បីត្រួតមើលទីសម្រាប់សង្ឃវិហាររបស់ភិក្ខុឈ្មោះនេះគួរដល់លោកដ៏មានអាយុអង្គណាលោកដ៏មានអាយុអង្គនោះក៏បីស្ងៀមបើមិនគួរដល់លោកដ៏មានអាយុអង្គណាលោកដ៏មានអាយុអង្គនោះក៏បីពោលឡើងភិក្ខុទាំងឡាយឈ្មោះនេះផងឈ្មោះនេះផងសង្ឃបានសន្មត់ហើយដើម្បីត្រួតមើលទីសម្រាប់សង្ឃវិហាររបស់ភិក្ខុឈ្មោះនេះការសមត្ថិដើម្បីត្រួតមើលទីសម្រាប់សង្ឃវិហាររបស់ភិក្ខុឈ្មោះនេះគួរដល់សង្ឃព្រោះហេតុនោះបានជាសង្ឃស្ងៀមខ្ញុំព្រះករុណាចាំទុកនៅដំណើរនេះដោយកិរិយាស្ងៀមយ៉ាងនេះភិក្ខុទាំងឡាយដែលសង្ឃបានសន្មត់ហើយនោះត្រូវទៅក្នុងទីនោះហើយត្រួតមើលទីសម្រាប់សង្ឃវិហារភិក្ខុទាំងឡាយនោះត្រូវដឹងទីដែលមានសេចក្តីរង្គៀសនិងទីមិនមានសេចក្តីរង្គៀសទីមានអបចារៈទីមិនមានអបចារៈបើទីមានសេចក្តីរង្គៀសមិនមានអបចារៈក៏បីប្រាប់ថាលោកកុំធ្វើក្នុងទីនេះបើទីមិនមានសេចក្តីរង្គៀសមានអបចារៈក៏បីប្រាប់ដល់សង្ឃថាទីមិនមានសេចក្តីរង្គៀសមានអបចារៈភិក្ខុអ្នកធ្វើវិហារនោះក៏បីចូលទៅរកសង្ឃហើយធ្វើនៅជ័យពោឈៀងស្មាម្ខាងហើយថ្វាយបង្គំជើងនៃភិក្ខុចាស់ទាំងឡាយរួចអង្គុយច្រហោងផ្គងអញ្ជលីពោលយ៉ាងនេះថាបបិទ្ធលោកទាំងឡាយដោយចម្រើនខ្ញុំព្រះករុណាមានសេចក្តីប្រាថ្នាធ្វើវិហារធំមានទាយកជាម្ចាស់ ចំពោះជាទីនៅរបស់ខ្លួនបពិតលោកទាំងឡាយដោយចម្រើនខ្ញុំព្រះករណានោះសូមសង្ឃសម្ដែងទីសម្រាប់សង្ឃវិហារឲ្យភិក្ខុអ្នកធ្វើវិហារត្រូវសូមជាគម្រប់2ដងផងសូមជាគម្រប់3ដងផងភិក្ខុអ្នកឆ្លៀសប្រតិពលត្រូវឲ្យសង្ឃដឹងដោយពាក្យថាបពិតព្រះសង្ឃដោយចម្រើនសូមព្រះសង្ឃស្ដាប់ពាក្យខ្ញុំភិក្ខុឈ្មោះនេះចង់សង់វិហារធំមានទាយកជាម្ចាស់ចំពោះជាទីនៅរបស់ខ្លួនភិក្ខុនោះសូមឲ្យសង្ឃសម្ដែងទីសម្រាប់សង់វិហារឲ្យបើការសម្ដែងទីសម្រាប់សង់វិហារមានកាលគួរដល់សង្ឃហើយសង្ឃគបីសម្ដែងទីសម្រាប់ធ្វើវិហាររបស់ភិក្ខុឈ្មោះនេះពាក្យនេះជាពាក្យសម្រាប់ញ៉ាំងសង្ឃឲ្យដឹងបពិតព្រះសង្ឃដោយចម្រើនសូមព្រះសង្ឃស្ដាប់ពាក្យខ្ញុំភិក្ខុឈ្មោះនេះចង់ធ្វើវិហារធំមានទីយកជាម្ចាស់ចំពោះជាទីនៅរបស់ខ្លួនភិក្ខុនោះសូមសង្ឃសម្ដែងទីសម្រាប់ធ្វើវិហារឲ្យព្រះសង្ឃសម្ដែងទីសម្រាប់ធ្វើវិហារដល់ភិក្ខុឈ្មោះនេះការដែលសង្ឃសម្ដែងទីសម្រាប់ធ្វើវិហាររបស់ភិក្ខុឈ្មោះនេះគួរដល់លោកដ៏មានអាយុអង្គណាលោកដ៏មានអាយុអង្គនោះគបីស្ងៀមបើមិនគួរដល់លោកដ៏មានអាយុអង្គណាលោកដ៏មានអាយុអង្គនោះគបីពោលឡើងទីសម្រាប់សង្ឃវិហាររបស់ភិក្ខុឈ្មោះនេះសង្ឃបានសម្ដែងហើយការសម្ដែងទីសម្រាប់សង្ឃវិហារនេះគួរដល់សង្ឃព្រោះហេតុនោះបានជាសង្ឃស្ងៀមខ្ញុំព្រះករណាចាំទុកនៅដំណើរនេះដោយកិរិយាស្ងៀមយ៉ាងនេះ។